ជម្រាបសួរសូមស្វាគមន៍កាន់ឆានែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយនឹងបង្ហាញបងប្អូនទាំងគ្នាអំពីរបៀបឆែកមើលលេខទូរស័ព្ទមិត្តភ័ក្តិឬក៏បងប្អូននឹងលេខទូរស័ព្ទអ្នកដទៃទៀតនៅលើ Facebook ហើយបន្តមកទៀតគឺយើងរើសយកហ្វ្រិនណាមួយដែលយើងចង់ឃើញលេខទូរស័ព្ថរបស់គេនោះក្នុងចំណោមហ្វ្រិនហ្នឹងឬក៏យើងអាចចុចស៊ីមកដើម្បីធ្វើការមើលហ្វ្រិនរបស់យើងផ្សេងទៀតឥឡូវខ្ញុំឧទាហរណ៍ខ្ញុំរើសយកហ្វ្រិននេះមួយដើម្បីធ្វើការឆែកមើលលេខទូរស័ព្ថរបស់គាត់ចុចលើរូបប្រូហ្វាល់របស់គាត់មកហើយបន្តមកទៀតគឺយើងចុចយកពាក្យថា see more about ឈ្មោះរបស់គាត់ហ្នឹងគឺយើងចុចលើ see more about ឈ្មោះគាត់ហ្នឹងហើយបន្តមក គឺយើងនឹងឃើញលេខទូរស័ព្ទរបស់គាត់គឺនៅខាងលើតែម្ដងយើងអាចធ្វើការទំនាក់ទំនងឬក៏ខលទៅគាត់បានយ៉ាងងាយស្រួលយើងឆែកឃើញលេខទូរស័ព្ទរបស់គាត់ហើយអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀបឆែកមើលលេខទូរស័ព្ទរបស់អ្នកណាម្នាក់នៅលើ Facebook របស់យើងគឺសូមចាប់ត្រឹមនេះសូមអ្នកទាំងអស់គ្នាចូលរួមចុច Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ